អ៊ីស្រាអែលទទួលយកបទឆបាញ់របស់លោកត្រាំក្រោយសម្រេចបានកម្មវត្ថុទាំងអស់ក្នុងសង្គ្រាម12ថ្ងៃជាមួយអ៊ីរ៉ង់អ៊ីស្រាអែលបាននិយាយនៅថ្ងៃអង្គារនេះថាខ្លួនទទួលយកបទឆបាញ់ទ្វេភាគីជាមួយអ៊ីរ៉ង់ដែលស្នើឡើងដោយប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំក្រោយការធ្វើសង្គ្រាមអស់រយៈពេល12ថ្ងៃនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន AFP រដ្ឋាភិបាលអ៊ីស្រាអែលបានចេញសេចក្តីថ្លែងការណ៍ថាលោកនាយករដ្ឋមន្ត្រីប៊ែនយ៉ាមីន នេតានយ៉ាហ៊ូបានកោះប្រជុំគណៈរដ្ឋមន្ត្រីដើម្បីប្រកាសថាអ៊ីស្រាអែលសម្រេចកម្មវត្ថុទាំងអស់នៃប្រតិបត្តិការ Rising Lion ហើយច្រើនលើសពីនេះថែមទៀតអ៊ីស្រាអែលបានលុបបំបាត់ចោលការគំរាមកំហែងដ៏ធំនិងភ្លាមៗនៃមីស៊ីលប៉ាឡេស្ទិកនិងអាវុធនុយក្លេអ៊ែររបស់ប្រទេសអ៊ីរ៉ង់សេចក្តីថ្លែងការណ៍បានបន្តថាអ៊ីស្រាអែលអរគុណលោកប្រធានាធិបតីត្រាំនិងសហរដ្ឋអាមេរិកសម្រាប់ការគាំទ្រក្នុងការការពារអ៊ីស្រាអែលនិងសម្រាប់ការនាំចូលក្នុងកិច្ចប្រឹងប្រែងកម្ចាត់គំរាមកំហែងនុយក្លេអ៊ែររបស់អ៊ីរ៉ង់ទោះជាបែបនេះក្តីអ៊ីស្រាអែលនឹងឆ្លើយតបយ៉ាងខ្លាំងក្លាចំពោះការរំលោភបំពានណាមួយលើបទឆបាញ់គួរបញ្ជាក់ថាបើតាមលោកត្រាំនាពេលនេះបទឆបាញ់អ៊ីស្រាអែលអ៊ីរ៉ង់បានចាប់ផ្ដើមចូលជាធរមានហើយអ៊ីស្រាអែលនិងអ៊ីរ៉ង់បានធ្វើសង្គ្រាមផ្លូវអាកាសដាក់គ្នាអស់រយៈពេល12ថ្ងៃចាប់តាំងពីអ៊ីស្រាអែលបានបើកការវាយប្រហារទ្រង់ទ្រាយធំប្រឆាំងនឹងអ៊ីរ៉ង់កាលពីថ្ងៃទី13ខែមិថុនាដោយកំណត់គោលដៅលើទីតាំងនុយក្លេអ៊ែរនិងទីតាំងយោធាការប្រយុទ្ធគ្នាជាច្រើនថ្ងៃមកនេះបានបង្កឲ្យពិភពលោកព្រួយបារម្ភជាខ្លាំងជាពិសេសនៅពេលដែលអាមេរិកបានសម្រេចចិត្តចូលរួមទម្លាក់គ្រាប់បែកលើអ៊ីរ៉ង់កាលពីចុងសប្តាហ៍មុននេះថែមទៀត